រឿងជ្រូកឈ្មោះតាច់ឆកៈបើជ្រូកឈ្មោះអញ្ចឹងតាច់ឆកៈនៅចំណងជើងរឿងអញ្ចឹងណាញាតិញោមតចជើងឆកតាច់ឆកៈចេះអានណាញោមណាតាច់ឆកៈហ្នឹងហើយអត់ប្រែទេហ្នឹងឈ្មោះហ្នឹងហើយដូចឈ្មោះប្រុញហ្នឹងទៅប្រែថាម៉េចឈ្មោះយាយជីនឹងប្រែបានយាយជីហ្នឹងជីមួយទៀតដាក់សម្រាមជីមួយទៀតយាយវត្តណាអាហើយដល់ឈ្មោះអាគុកប្រែទៅម៉េចគុកគុកបែបដាក់មនុស្សតែបើឈ្មោះខ្លះប្រែបានណាញាតិញោមឈ្មោះខ្លះប្រែអត់បានតើនៅក្នុងព្រះពុទ្ធសាសនានឹងដែលតកតងរឿងនិទានជាដកក៏ជាហោហែកន្លងមកហ្នឹងមានបទពិចារណាមានការអឺដាច់ភ្លើងដាច់ភ្លើងដាច់អ៊ីនធឺណិតអស់បាទភ្លើងមួយថ្ងៃវាអត់ដាច់តើយើងចាប់ផ្ដើមវាដាច់នៅក្នុងសាច់រឿងឈ្មោះជ្រូកហ្នឹងជ្រូកហ្នឹងឈ្មោះចឹងឈ្មោះតច្ចកៈរឿងខ្លះអប់រំទៅតាមទៅតាមទ្រឹស្ដីមិនហើយមិនហើយយើងបាទរឿងខ្លះមានជំរឿនៃការអប់រំនៅក្នុងសាច់រឿងមិនមែនយើងនិយាយពីសត្វជ្រូកសត្វគោសត្វពពែអីមកស្ដាប់ធម៌មិនណាជ្រូកពពែពពែជ្រូកអីហ្នឹងស្ដាប់មិននឹងតាមពិតអត់ទេមានបទពិចារណានៅក្នុងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងរឿងរ៉ាវជានិទានជាដកបានន័យថាជាតិមុនមុនកាលដែលព្រះបរមពោធិសត្វកើតជាអីជាអីចឹងណាញាតិញោមជាជាតិដកសម្រាប់ឲ្យសត្វលោកយល់ដឹងថាកាលនោះជាស្អីមកដល់បច្ចុប្បន្ននេះគាត់នោះបានមកជាព្រះអនន្តបានមកជាព្រះមោគលានបានមកជាព្រះសិរីបុត្រខ្ញុំធ្លាប់ស្ដាប់លោកទេសឮចឹងដែរហ្នឹងហើយបានមកជាព្រះសម្មាសម្ពុទ្ធបានមកជាព្រះបច្ចេកពុទ្ធអីចឹងទៅឬព្រះកសបៈអីចឹងទៅចឹងនៅក្នុងរឿងនេះក្នុងរង្វង់បញ្ចក់លោកដាក់ថាចេះស្ដាប់បង្គាប់នាយជនអាចញ៉ាំប្រយោជន៍ឲ្យសម្រេចបានដាក់ចឹងហើយសំដៅទៅលើការចេះស្ដាប់ចេះធ្វើតាមលោកអ្នកមានគុណហៅថានាយជនបាទនាយជនជនដែលជាចវាយជនដែលជាអ្នកធំជាងសាច់រឿងហ្នឹងចេះមានជាងឈើម្នាក់នៅទឹកដីរបស់ពរាណសីជាងឈើហ្នឹងគាត់តែងតែទៅព្រៃដើម្បីកាប់ឈើយកមកច្នៃបាទច្នៃធ្វើអឺគ្រែធ្វើតុធ្វើទូជាច្នៃចឹងគ្រែតុទូអីចឹងទៅបាទតែថ្ងៃមួយគាត់ចូលទៅព្រៃទៅរកឈើចឹងដែរក៏ឃើញកូនជ្រូកព្រៃមួយធ្លាក់នៅក្នុងរណ្ដៅបាទធ្លាក់ក្នុងរណ្ដៅហើយបាត់មេជ្រូកមិនដឹងទៅឯណាគេនឹងស្គាល់ជ្រូកព្រៃណាគេនឹងមើលគេនឹងហ្នឹងហើយស្គាល់ជ្រូកព្រៃហ៎ជ្រូកព្រៃដូចជ្រូកយើងអត់អត់ទេអត់ទេជ្រូកព្រៃអត់ដូចជ្រូកស្រុកទេមែនទេញាតិញោមអត់ដូចទេអត់ដូចជ្រូកស្រុកទេបើជ្រូកព្រៃអញ្ចឹងប្រហែលជាមេនោះមិនដឹងថាត្រូវយកកូនមិនរួចនឹងបាត់តណាតនីឥឡូវដើមស្រួល ធ្លាក់កូនបាត់នៅហ្នឹងទៅក៏បាត់ឈឹងទៅបានជាងឈើហ្នឹងក៏ឃើញកាប់ឈើអូសឈើហើយឃើញក្នុងរណ្ដៅហ្នឹងកូនជ្រូកព្រៃហ្នឹងអញ្ចឹងក៏យកកូនជ្រូកព្រៃហ្នឹងមកផ្ទះមកចិញ្ចឹមឲ្យចំណីឲ្យអាហារអីចឹងទៅរាល់ថ្ងៃអញ្ចឹងមើលទៅដូចមិនសូវស្រួលក៏ហៅឈ្មោះវិញមិនដឹងថាដាក់ជ្រូកព្រៃហ្នឹងដាក់ថាម៉េចដាក់ឈ្មោះតច្ឆកៈហ្នឹងហើយឈ្មោះចឹងហើយជ្រូកព្រៃហ្នឹងវានៅព្រៃឯងប៉ុន្តែដល់អ្នកស្រុករើសមកចិញ្ចឹមនៅក្នុងស្រុកវាចេះនៅជាមួយអ្នកនៅក្នុងស្រុកបាទនៅជាមួយគ្នាទៅយូរទៅច្បោកច្បល់គ្នាទៅវាចេះនៅក្នុងស្រុកហ្នឹងជ្រូកព្រៃហ្នឹងហើយដល់វារៀងត្រូវបន្តិចធំបន្តិចទៅចេះជួយការងារជាងឈើទៀតឃើញទេញាតិញោមឧទាហរណ៍ឈើហ្នឹងធ្ងន់អញ្ចឹងឃើញចវាយនាយរបស់ខ្លួនរុញម្នាក់ឯងពិបាកងាយហើយអញ្ចឹងជ្រូកទៅជួយឈ្មោះរុញឃើញទេឈ្មោះរុញឈើហ្នឹងដើម្បីទៅកន្លែងអាលឈើទៅកន្លែងឈូសឈើតែម្នាក់ឯងអត់រួចជ្រូកហ្នឹងអញ្ចឹងជួយអញ្ចឹងអត់សូវតនេទេព្រោះគិតថាបានចវាយនាយហ្នឹងយកមកចិញ្ចឹមកុំអីយើងមិនរស់ដល់ថ្ងៃនេះទេហើយជាស្លាប់បាត់ហើយដល់តែឃើញការឆ្លាតអញ្ចឹងណាញាតិញោមឃើញការឆ្លាតអញ្ចឹងជាប្រចាំពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងគាត់នោះស្រឡាញ់ជ្រូកដូចកូនគាត់ចឹងតច្ឆកៈហ្នឹងគាត់ស្រឡាញ់ដូចជាកូនគាត់បង្កើតប៉ុន្តែពេលដែលគាត់ទៅព្រៃជ្រូកនៅផ្ទះគាត់មានអារម្មណ៍មួយថាថ្ងៃណាមួយពេលដែលខ្លួនមកនៅខ្លាចដែរខ្លាចតែមានអ្នកស្រុកណាមកចាប់យកទៅខ្វាយចាប់យកទៅស៊ីខ្ញុំហ្នឹងហើយអញ្ចឹងដូចជាមិនសូវទុកចិត្តសោះខ្លាចខ្វាយកូនឯងបាត់ហ្នឹងហើយអញ្ចឹងក៏និយាយប្រាប់ជ្រូកតច្ឆកៈហ្នឹងប្រាប់ថាកូនណាដោយសេចក្តីស្រឡាញ់ទេណាដោយសេចក្តីអាណិតខ្លាចថ្ងៃណាមួយបាត់បង់ជីវិតដែលពុកមិននៅតែកូនអញ្ចឹងសូមយកកូនទៅនៅក្នុងព្រៃវិញព្រោះមាននាមថាជ្រូកព្រៃមកនៅស្រុកប្រហែលជាមិនស្រួលជ្រូកហ្នឹងក៏យល់ថាសន្តានចិត្តរបស់គាត់ហ្នឹងពិបាករស់ណាស់អញ្ចឹងបើគាត់យកទៅព្រៃគាត់ទៅព្រៃតាមគាត់ទៅយកទៅព្រៃឲ្យជ្រៅទៅកុំឲ្យជួបអ្នកស្រុកឲ្យអស់ហើយប្រហែលជានៅក្នុងព្រៃទៅអាចមានគ្នាមានប្រពន្ធមានអីចឹងណាញោមជាជ្រូកក៏មានប្រពន្ធជ្រូកអីដែរមែនទេញោមមិនដែលជ្រូកណាមានប្រពន្ធគោហើយមនុស្សក៏មិនដែលមនុស្សមានប្រពន្ធជ្រូកប្រពន្ធរបស់មនុស្សអ្នកណាគេមនុស្សដែរចឹងទៅក្នុងព្រៃទៅក្រៃលោវាមានវងរបស់សត្វជ្រូកព្រៃហ្នឹងក្រៃលោកូនចេះរស់នៅជាមួយគេមានគ្នាមានបរិវារមានមេមានកោយមានឈ្មោលមានញីបើនៅជាមួយពុកនេះគ្មានអនាគតទេរកប្រពន្ធការឲ្យបានទេបើប៉ាប៉ាមិនតាន់ការផងជាងឈើញ៉ែញ៉ែញ៉ែអើយញ៉ែហ្នឹងហើយជ្រូកយល់ត្រូវហើយមិនតែនិយាយតបតអីភាសាមនុស្សកើតអីគ្រាន់តែព្រមទទួលចិត្តថានឹងទៅនឹកឃើញថាបំរើគាត់ជួយការងារគាត់ប៉ុណ្ណឹងប្រហែលជាអាចសងគុណគាត់បានខ្លះចឹងវេលាពឹកឡើងក៏ជាងឈើហ្នឹងយកជ្រូកហ្នឹងចូលទៅក្នុងព្រៃទៅដល់ព្រៃជ្រៅបាទព្រៃជ្រៅហើយប្រឡែងបាយគ្នាធំដឹងបាយគ្នាកំសត់ដែរញាតិញោមជ្រូកក៏យំអាឪហ្នឹងក៏យំជាងឈើហ្នឹងកំសត់ជាតិក្រោយបើសិនជាមានឱកាសសូមឲ្យមកកើតជាមនុស្សជាបងក៏បាន។ ជាប្អូនក៏បាន ជាកូនក៏បាន ជាឪពុកក៏បានហើយតែមានជាតិក្រោយពិតចឹងក៏បាយបាយគ្នាទៅខ្ញុំជ្រូកព្រៃដល់នៅការកំសត់អត់ញាតម្នាក់ឯងឲ្យសុតអត់មានញាតទេតើញាតិញោមអើយជ្រូកមិញឈ្មោះអីតាច់ចកៈហ្នឹងហើយតើដើរចូលព្រៃកាត់ព្រៃហាត់ព្រៃហោងរស់តែម្នាក់ឯងហ្នឹងរយាតឃើញទូរស័ព្ទក៏អត់ប្រើចើធ្វើម៉េចបើទូរស័ព្ទក៏អត់ប្រើទេទៅអាណាក៏មិនកើតអត់ទូរស័ព្ទបើមានតែទូរស័ព្ទទៅមាន Facebook ក៏ថត live អូ Hello មនុស្សទាំងឡាយខ្ញុំនៅក្នុងព្រៃសត្វជ្រូកនៅតំបន់នេះតំបន់នេះ Hello ចឹងណាទីហោតែអត់អីសោះចឹងទៅហើយទីណាត់ទីនេសារតេមិនតាន់ទីគេទៅទេកាលអីចេញមកពីព្រៃជ្រៅហ្នឹងចំកន្លែងតំបន់មួយអសតវងជ្រូកសិតតែជ្រូកព្រៃទាំងអស់មានទឹកមាត់លេងអញលែងកំសត់ហើយអញប្រហែលមានគ្នាហើយមានប្រពន្ធនៅនឹងទៀតឃើញទេយាយហុំជ្រូកហ្នឹងចឹងចឹងទៅក៏សួរនាំហ្នឹងខ្ញុំឈ្មោះតាច់ចកៈជ្រូកគេនិយាយគ្នាណាញាតិញោមដែលលើជ្រូកនិយាយគ្នាដែរមិនដឹងភាសាវិញនិយាយមិនវិញណាញាតិញោមឆ្ងល់ដែរដែលយប់យប់ឯដែលលើវាខ្សឹបគ្នាមិនហ៎អត់ទេអាត្មាសង្ស័យវានិយាយហ្នឹងប្រហែលជាពេលដែលមនុស្សដេកបើយើងអត់ទាន់ដេកលក់បែបវាអត់និយាយដល់យើងដេកលក់បែបវានិយាយហ្មងទៅយើងអត់ដែលលើវានិយាយលើហើយបើអញ្ចឹងទៅពួកពេលណាវាឃ្លានអាហ្នឹងជ្រូកនៅស្រុកបើស្រែកឲ្យឯងហ្នឹងអត់មានធ្វើអីកើតមានផ្ទះខ្លះគាត់ចិញ្ចឹមជ្រូកផ្ទះដែលអត់ចិញ្ចឹមជ្រូកគាត់ស្អុយអាចជ្រូកគាត់ថាអាចជ្រូកស្អុយអូស្អុយត្រង់បានឆ្ងល់តែអ្នកចិញ្ចឹមជ្រូកចេះតែនៅកើតណានៅវិញកើតបើវាស៊ាំហើយមែនទេយាយហិតដល់ថ្ងៃហ្នឹងឯហ្នឹងជ្រូកអត់លឺណាបើជ្រូកលឺជ្រូកតបវិញអាចខ្ញុំប៉ុណ្ណឹងអាចនឹងឯងស្អុយនឹងឯងទៀតសង្ស័យវានិយាយបើយើងស្ដាប់លឺមែនទេយាយហ្នឹងហើយគេនិយាយភាសានេះវាបាទហ្នឹងហើយអញ្ចឹងចូលទៅវងចូលទៅវងក៏ណែនាំខ្លួនដំបូងឲ្យតែយើងចាប់ដើមស្គាល់គេដំបូងយើងណែនាំយើងមុនខ្ញុំឈ្មោះតៃចកៈខ្ញុំគ្មានផ្ទះគ្មានសម្បែងគ្មានមេគ្មានកោយខ្ញុំនៅកន្លោះប្រពន្ធក៏អត់ស្រីស្នេហ៍ក៏អត់ដែរកន្លោះជ្រូកកន្លោះហើយខ្ញុំសុំរស់នៅជាមួយវងរបស់អ្នកផងបានឬឃើញទេសួរអញ្ចឹងញាតិញោមជ្រូកទាំងឡាយក៏មកស្វាគមន៍ធម្មនាលតច្ចកៈវងរបស់យើងទាំងអស់នេះមិនកណាញ់ក្នុងការឲ្យអ្នកឯងមករស់នៅជាមួយទេប៉ុន្តែពេលណារស់នៅជាមួយគឺមានសត្រូវមកបៀតបៀនណាស់តំបន់នេះហើយពួកវងរបស់យើងតែងតែស្លាប់ជារៀងរាល់ថ្ងៃចឹងតច្ចកៈហ្នឹងក៏សួរថាចុះវងរបស់យើងហ្នឹងនរណាអ្នកមកសម្លាប់បានក្នុងក្រុមហ្នឹងប្រាប់ថាខ្លានេះមានខ្លាញោមខ្លាហ្នឹងវាប្រើដោយចង្កូមវាមានក្រចកវាជាអាវុធវាសន្ធប់តែបន្តិចវាចាប់យើងមួយថ្ងៃមួយមួយថ្ងៃមួយចឹងបើយល់ល្អតច្ចកៈឯងកុំមកជួលវងរបស់យើងអីទៅរស់នៅឲ្យឆ្ងាយពីតំបន់គ្រោះថ្នាក់នេះព្រោះពួកយើងនៅទីនេះស្លាប់ម្ដងមួយរាល់ថ្ងៃឃើញទេញាតិញោមអើយញាតិញោម ជ្រូកនិយាយគ្នានេះជ្រូកនិយាយគ្នាឲ្យមនុស្សស្ដាប់មែនទេជ្រូកនិយាយគ្នាតច្ឆកៈហើយដេកគុណជ្រូកមកទៀតណាតច្ឆកៈគាត់អើច្រឡំគាត់តច្ឆកៈជ្រូកហ្នឹងណាថាឥឡូវសួរតែខ្លាហ្នឹងមានប្រមាណតែខ្លាមានតែមួយហើយចុះអ្នកទាំងអស់គ្នាឯងក៏ខ្លាចម្លេះខ្លាតែមួយមនុស្សយើងរាប់រយនេះក្រុមយើងរាប់រយនេះជ្រូកយើងនេះអស់សិតតែគ្នាទាំងវងអញ្ចឹងឲ្យខ្លាចខ្លាតែមួយជ្រូកក្រៅពីហ្នឹងគេប្រាប់តែទេច្រើនរយមែនតែគ្មានចង្គមគ្មានកញ្ចក់ជាអាវុធគ្មានកម្លាំងដូចខ្លាទេបានតច្ចកៈថាឥឡូវចូលអ្នកទាំងឡាយចាំស្ដាប់ខ្ញុំខ្លាតែមួយយើងរាប់រយក្បាលបើយើងសាមគ្គីគ្នាស្រឡាញ់គ្នាតាំងចិត្តតែមួយដើម្បីចាប់ខ្លាស៊ីវិញហេយល់ទេបើសិនជាយើងសាមគ្គីគ្នាខ្លាតែមួយស៊ីផុយកុំថាឡើយខ្លាមួយសាមគ្គីគ្នាខ្លា10ក៏យើងអាចចាប់ខ្លាវិញបានដែរញាតិញោមអាហ្នឹងខ្មែរនិយាយរឿងសត្វហ្នឹងណាតែបើនិយាយរឿងមនុស្សវិញក្នុងន័យធម៌ចេះសាមគ្គីគ្នាមិនស្លាប់ទេមែនទេញាតិញោមចាំមិនស្លាប់ទេទៅចូលរៀនសាលាលោកគ្រូអ្នកគ្រូគាត់បរៀនតាមសភៅថាចង្កឹះមួយបាច់កាច់អត់បាក់អញ្ចឹងហ៎ញាតិញោមបើចង្កឹះមួយកាច់បាក់ហើយគេគូរូបចង្កឹះមួយកាច់ទៅបាក់ហើយដល់ចង្កឹះហ្នឹងវាមានមួយបាច់កាច់មិនបាក់មែនទេញោមណាហ្នឹងអញ្ចឹងដូចគ្នាអញ្ចឹងជារឿងកតិមួយដើម្បីជាបទពិសោធន៍សម្រាប់មនុស្សទេសត្វពីសម័យនោះចឹងបានថារឿងខ្លះបានជាទីរីករាយបើសម្រាប់យើងគិតដែរហើយមនុស្សយើងអារឿងបែកគ្នានេះម្ដុំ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 ចឹងតាយូរទៅបាត់បង់ការស្រឡាញ់គ្នាសំបីតែបងប្អូនមិនសាមគ្គីគ្នា4 5នាក់ឆ្លោះតែគ្នានាំឲ្យអ្នកដតីមើងងាយវេតម្លៃបងប្អូនយើងមែនទេញាតិញោមណាណាញោមណាចុះបើបងប្អូនយើងទាំងក្រទាំងមានទាំងចាស់ទាំងក្មេងទាំងអស់ហ្នឹងស្រឡាញ់គ្នាសាមគ្គីគ្នាគេមិនអាចមើលពុយពងវងតកូលយើងអាក្រក់បានទេនឹងនិយាយលក្ខណៈជាក្រុមគ្រួសារនិយាយដល់ថ្នាក់ប្រទេសជាតិខ្មែរបែកបាក់ខ្មែរហ្នឹងលើអាលាយអញ្ចឹងណាញាតិញោមហ្នឹងហើយតែបើខ្មែរសាមគ្គីគ្នាខ្មែរអត់អាលាយទេកុំឆ្លោះគ្នាកុំឆ្លោះគ្នាផ្ទៃក្នុងគ្រួសារឯងនាំឲ្យអ្នកចិត្តខាងគេមើលងាយចឹងហ្នឹងញាតិញោមក្នុងគ្រួសារយើងចឹងដែរណាបងហើយបងប្អូនខំគ្នាឆ្លោះគ្នាគ្រួសារគេដតីគេមើលងាយអោអញហើយអញបងប្អូនបកើតសោះវាឆ្លោះគ្នាដែរណោះដូចគ្នាពូជខ្មែរដែលអាចកុំកើនទៅបានគឺពូជខ្មែរសាមគ្គីគ្នាសាមគ្គីគ្នាមានកម្លាំងមានស្មារតីការពារខ្មែរខ្លួនឯងបានញាតិញោមមើលសម័យមហានគរដែលព្រះបាទជ័យវរ្ម័នទី7យកជ័យជំនះទៅលើពួកចម្ប៉ាចម្ប៉ាបានចូលទៅកាន់កាប់មហានគររបស់យើងអស់4ឆ្នាំណាអស់4ឆ្នាំណាញាតិញោមសម័យនគរហ្នឹងណាញាតិញោមដឹងប្រទេសចម្ប៉ានៅណាដែររាល់ថ្ងៃអត់ដឹងទេប្រទេសចម្ប៉ានៅវៀតណាមរាល់ថ្ងៃហ្នឹងអឺវៀតណាមផ្នែកខាងជើងវៀតណាមផ្នែកខាងត្បូងទឹកដីព្រៃនគរជាទឹកដីអតីតរបស់ខ្មែរដែរអញ្ចឹងចម្ប៉ាបាត់បង់ទឹកដីអស់ហើយកាលនោះចម្ប៉ាខ្លាំងណាចម្ប៉ាខ្លាំងទាំងជើងគោកទាំងជើងទឹកអញ្ចឹងបានហ៊ានមកវាយដណ្ដើមយកមហានគរបានណាមិនធម្មតាទេមែនទេញាតិញោមណោះ។ ណាយកបាននៅ4ឆ្នាំងាប់ទាហានខ្មែររាប់សិបម៉ឺននាក់មកវាយដណ្ដើមយកមហានគរច្រើនណាស់ញាតិញោមព្រះបាទជ័យវរ្ម័នទី7កែងតបកែងគ្រប់ច្រកល្ហកដើម្បីវាយកន្ធប់យកមហានគរមកវិញក្រោយមកក៏តបដែលខ្លាំងរបស់ព្រះបាទជ័យវរ្ម័នទី7ទាំងផ្លូវគោកទាំងផ្លូវទឹកកុំចេះតែរឿងព្រះសម័យព្រះពំពិសាបបាទបសេនតិកោសលព្រះមហានាមមហាកបិនរាជចេះអស់លីងនៅណានៅណាស្រាប់តែរឿងខ្លួនឯងប្រទេសខ្លួនឯងព្រះមហាក្សត្រខ្លួនឯងសម័យបុរាណខ្លួនឯងយើងអត់ចេះអានឹងគេថាម៉េចអានឹងគេថាម៉េចអាហ្នឹងមិនដឹងទេញាតិញោមគិតមើលទៅត្រង់ថាអាត្មាគិតថាអាត្មានឹងសោករឿងរ៉ាវខ្លះខ្លះឲ្យញាតិញោមនឹងបានយល់គាត់តែបានយល់ហើយបានអ្នកស្ដាប់ហ្នឹងគាត់បានឮផងរឿងរ៉ាវមួយចំនួនដែលយើងគួរយល់ដឹងឥឡូវចូលមកជ្រូកវិញមិញចេញពីជ្រូកដល់មនុស្សចេញពីមនុស្សធម្មតាដល់ស្ដេចឃើញទេញាតិញោមចេញពីស្ដេចធម្មតាមកដល់យើងម្ដងព្រោះពីយើងឥឡូវចូលជ្រូកវិញណាញោមណាជ្រូកគេសបាយទេបើកាលមុនមានអ្នកណាគេមកប្រាប់ថាចេះសាមគ្គីអញ្ចឹងមិនខ្លាចចង់ចាប់ខ្លាវិញស៊ីអញ្ចឹងខ្ញុំសុខចិត្តបថុយជីវិតណារាល់ដងពេលដែលខ្លាមកខ្ញុំមិនដែលបថុយអីទេដឹងតែរត់យករួចខ្លួនអាណានៅក្រោយគេងាប់អាហ្នឹងប៉ុន្តែមិនដែលលឺអ្នកណាមកប្រាប់ឆន្ទៈអីឲ្យមកសាមគ្គីគ្នាអញ្ចឹងឥឡូវខ្ញុំសុខចិត្តនៅប្រឆាំងជាមួយខ្លាហើយនឹងចាប់ខ្លាស៊ីឲ្យបានណែញាតិញោមអញ្ចឹងក៏តច្ចកៈហ្នឹងឮពាក្យអស់ហ្នឹងអំពីវងនៃជ្រូកព្រៃសบายចិត្តអ្នកទាំងអស់គ្នាថាឥឡូវលើកតច្ចកៈធ្វើជាមេតបមេតបធំតច្ចកៈដែរធ្វើមេតបក៏បានចឹងចាប់ផ្ដើមតច្ចកៈហ្នឹងឲ្យជ្រូកគេហៅជ្រូកត្រោះញ៉ឹងស្គាល់ជ្រូកត្រោះទេត្រោះត្រោះញ៉ឹងស្គាល់ជ្រូកត្រោះត្រោះទេហ្នឹងហើយជ្រូកត្រោះត្រោះណាជ្រូកមានកម្លាំងណាព្រោះអាខ្លាំងខ្លាំងអាជ្រូកមិនទេអាជ្រូកធំធំអាមានកម្លាំងចឹងតច្ចកៈរើសជ្រូកត្រោះត្រោះដែលមានកម្លាំងដាក់ម្ដុំជ្រូកណាដែលជារាក្នុងហ្នឹងមានជ្រូកជារាទៀតនៅវងហ្នឹងមានជ្រូកជារាជ្រូកជារាហ្នឹងយាយជ្រូកតាជ្រូកតាទួតជ្រូកអីនៅហ្នឹងទាំងអស់ហ្នឹងយាយទួតជ្រូកនៅហ្នឹងសិតតែជ្រូកនៅហ្នឹងជ្រូកចាស់ជារាហ្នឹងញោមជារាដាក់ម្ដុំជ្រូកណាតូចតូចទៅកើតដើរល្មមល្មមនៅជាមួយជ្រូកជារាចឹងយកអាជ្រូកត្រោះត្រោះដែលមានកម្លាំងដែលមានខ្នែងណាញោមមានខ្នាយវាជ្រូកព្រៃណាញោមមានអាចែវាពីមុខពីរហីមែនទេហីញោមនាំគ្នាឈ្មោះឈ្មោះអាជ្រូកដែលត្រោះត្រោះហ្នឹងវាឈ្មោះធ្វើជារណ្ដៅតាមការណែនាំរបស់តច្ចកៈធ្វើជារណ្ដៅឲ្យជ្រៅនឹងធ្វើឲ្យជ្រៅក្នុងហ្នឹងហើយជ្រូកដែលត្រោះត្រោះទាំងអស់ហ្នឹងត្រូវធ្វើជាអ្នកក្លាហាននៅមុខគេហើយពាត់ជុំវិញដៅទាំងអស់ជ្រូកចរិយាយាយទួតជ្រូកតាទួតជ្រូកយាយជ្រូកតាជ្រូកនៅខាងក្នុងហ្នឹងដែរប៉ុន្តែត្រូវមហាមេតបហ្នឹងពាត់ជុំវិញហេញាតិញោមអញ្ចឹងជ្រូកចរិយាជ្រូកតូចតូចនៅកណ្ដាលតែត្រូវបើករណ្ដៅមួយឲ្យហើយបើករណ្ដៅមួយឲ្យតច្ចកៈអ្នកនៅមុខហើយជ្រូកត្រោះត្រោះអ្នកនៅមុខចឹងពាត់ជុំវិញទាំងអស់ញោមគេរៀបក្បួនតបគេហើយតច្ចកៈតែងតែរំលឹកថាថ្ងៃនេះស៊ីសាច់ខ្លាម្ដងហើយយើងខ្លាវាស៊ីយើងរហូតយើងមិនដែលស្គាល់រសជាតិនៃសាច់ខ្លាទេស្រែកឲ្យកម្លាំងចិត្តដល់កូនតបកូនទាហានខ្លួនឯងឃើញទេញាតិញោមចង់ស៊ីសាច់ខ្លាទេស្រែកមកវើចង់បានស៊ីហើយថ្ងៃនេះញាតិញោម។ ហ្នឹងហើយចឹងខ្លាក៏ចាប់ផ្ដើមចេញមករកចំណីដូចសពមួយដងប៉ុន្តែខ្លាហ្នឹងមានចេដិលមួយរូបចេដិលហ្នឹងអ្នកមានផ្ដួងសក់នៅក្នុងព្រៃហ្នឹងដូចជាត្រូវជាម្រាក់ខ្លើគ្នាអ្មិចអត់ស៊ីចេដិលហ្នឹងហើយតែងតែបានសត្វជ្រូកព្រៃមកយកសាច់ជ្រូកឲ្យចេដិលហ្នឹងស៊ីទៀតចឹងចេដិលហ្នឹងបានស៊ីរាល់ថ្ងៃដោយសារខ្លាហ្នឹងដែរថ្ងៃហ្នឹងចេញដំណើរទៅកន្លែងធ្លាប់ចាប់ជ្រូកបានថាណាចេញទៅតច្ចកៈឃើញខ្លាហើយប្រាប់អ្នកទាំងអស់គ្នាថាប្រុងប្រៀបខ្លួនហាមរត់ចោលជួរហាមរត់ចោលជួរត្រូវតែតាំងចិត្តថាស្លាប់ស្លាប់ទាំងអស់គ្នាបើរស់រស់ទាំងអស់គ្នាបត់ជុំវិញដៅហ្នឹងយ៉ាងក្រាស់ខ្មឹកញោមអូខ្លាំងណាស់យើងមិនដឹងគេពាត់អ្ម៉េចទេតាមសភៅដែរបើកើតតន់ថតឲ្យញោមមើលថាគេរៀបក្បួនអ្ម៉េចណាញោមខ្លាគេចេញមកដល់ស្រាប់ឃើញអញ្ចឹងអេរត់ដល់ឃើញឯងរត់អស់ចឹងថ្ងៃនេះឃើញឯងមកនាំគ្នាឈរដោយសាហាវម្ល៉េះទេដូចរឹងមមមិនស្រួលទេត្រឡប់ទៅវិញសិនត្រឡប់ទៅវិញទៅជួបចេដិលចេដិលមើលចុះមើលឡើងអត់ឃើញសាច់ខ្លារដងមានសាច់យកមកសាច់ជ្រូកចឹងថ្ងៃនេះមិនក៏មិនឃើញបានចេដិលគេប្រើពាក្យថាប្រហែលជាខ្លាថ្ងៃនេះគេកាន់សិលដឹងអូខ្លាហើយខ្លាធ្លាប់តែអ្នកខ្លាំងបែរជាថ្ងៃនេះចូលទៅសមាទានសិលពីកាលបានមកខ្លួនទៅទេអញ្ចឹងឈប់សម្លាប់សត្វហើយសួរខ្លាអញ្ចឹងខ្លាគេប្រាប់តែណែចដិលរាល់ដងមិនអញ្ចឹងឯណាតែទៅវារត់ទៅអាណារត់ក្រោយគេចាប់យកបានហើយប៉ុន្តែថ្ងៃនេះទៅវាអត់មានរត់ទេវាប្រជុំគ្នាវាឌឺយើងហ្មងវាមិនដឹងយ៉ាងម៉េចវាប្រជុំគ្នាវាហ្មងឥឡូវនេះវាឌឺយើងហើយដល់មើលទៅដូចខ្ញុំតែម្នាក់ឯងគេរាប់រយក្បាលខ្ញុំម្នាក់ឯងដូចអត់ទុកចិត្តទេខ្លាចខ្លាចមកខ្លួនថ្ងៃនេះដូចប្លែកចេះដិលឌឺទៀតឌឺដើម្បីបានសាច់នោះញោមបើមិនឲ្យទៅមិនបានសាច់ស៊ីមែនទេញោមនោះខ្លាយខ្លាសត្វដែលសាហាវនៅក្នុងព្រៃដកតែខ្លាចេញគ្មានណាខ្លាំងដូចខ្លាទៀតទេខ្លាឯងខ្លាំងទាំងចង្កូមខ្លាំងទាំងក្រចកខ្លាំងទាំងសំលេងខ្លាឯងខ្លាំងណាស់បើបានតែខ្លាឯងប្រើអំណាចដ៏កាចសាហាវមួយនេះកុំថាឡើយរាប់រយក្បាល10000ក្បាលទៀតក៏ខ្លាឯងអាចចាប់យកបានដែរព្រោះសត្វក្នុងព្រៃទាំងអស់គ្មានអាណាមានអំណាចដូចខ្លាឯងទេនេះគេចាប់ផ្ដើមគិតអើចឹងមែនតាតាមពិតទៅមើលកញ្ចកោមគេមើលកញ្ចក់គេមើលសំលេងគេមើលមៀតគេអីអាណាថាខ្សោយខ្លាំងតានឹងខ្លាចាំមកថាអ្នកកើតឆ្នាំខ្លាគេថារៀងជោឲ្យកាយអាត្មាហ្នឹងហើយឆ្នាំខ្លាក៏ប៉ុន្តែមិនសូវជោទេហើយបើកាយក៏មិនសូវកាយទេស្លូតថ្ងៃគឺតែញឹមអឺចឹងខ្លាហ្នឹងក៏បានចិត្តប្រុចទៅហើយពេលណាដល់អញជ្រូកប៉ុណ្ណឹងពេលណាដល់អញស្រែកសំលេងហើយប្រើកម្លាំងពីចម្ងាយទៅរត់សំដៅវងខ្លាវងជ្រូកបងញោមតច្ចកៈប្រាប់ថាអ្នកទាំងឡាយចូលកម្រុតនៅឲ្យស្ងៀមត្រៀមចាំស៊ីសាច់ខ្លាដល់ពេលរត់មកគៀទៅតច្ចកៈនៅមុខគាត់រត់មកសំដៅបុកមកទំហឹងមកនេះគិចមកបន្តិចធ្លាក់ភ្លុកក្នុងដាវនោះញោមអានដាវវាឈ្មោះហើយនោះធ្លាក់ភ្លុកតច្ចកៈហក់ពីលើទៅយកអាខ្នាយពីរណាចាក់ចំឆ្អឹងជំនីហ្នឹងធ្លាយផុយខ្លាងាប់បាត់។ សេនាខ្លាប្រុសប្រុសទាំងឡាយទាញខ្លាឡើងមកលើប្រាប់កូនចៅថាតោះស៊ីខ្លាម្ដងស៊ីខ្ទេចញោមបានទាំងនិយាយទួតតាទួតជ្រូកនឹងមកស៊ីដែរចាស់តរុនទ្រីហើយហើយស៊ីកូនអញហ៎ហើយស៊ីចៅអញហ៎ហើយស៊ីចៅទួតអញហ៎ហ៎អញស៊ីឯងវិញគ្នាមកកណោម្នាក់ម៉ាត់ម្នាក់ម៉ាត់អស់លីងឃើញទេយល់ខ្លាដល់នៅសេចក្តីស្លាប់រឿងនេះកតិលោកមួយដើម្បីពិចារណាសម្រាប់យើងពេលខ្លះគិតថាយើងវាមានអំណាចហ៎គិតថាយើងវាខ្លាំងហ៎ប៉ុន្តែថ្ងៃណាមួយអ្នកដែលមានអំណាចនឹងខ្លាំងនោះប្រកាសជាពីនេះអន្តរាយដូចនៅក្នុងប្រទេសយើងក្តីប្រទេសគេក្តីយើងត្រូវការអ្នកធំឡើងកាន់អំណាចត្រូវការរាស្ត្រសម្រាប់បោះឆ្នោតមែនទេញាតិញោមណាហ្នឹងហើយអញ្ចឹងឥឡូវត្រូវយកចិត្តរាស្ត្រដើម្បីឲ្យរាស្ត្របោះឆ្នោតឲ្យតែរាស្ត្រឈប់បោះឆ្នោតឲ្យអ្នកធំហ្នឹងអស់អំណាចឃើញញាតិញោមអញ្ចឹងដូចក្នុងរឿងហ្នឹងអញ្ចឹងកុំភ្លេចខ្លួនឯងថាលយថាប្រសើរថ្ងៃណាមួយគង់តែខ្សែខ្លួនដោយសារតែអ្នកតូចតូចរួមគ្នាអញ្ចឹងបើបានជាធំបានជាមានអំណាចមានគុណធម៌ខ្ពង់ខ្ពស់យល់ដោយព្រហ្មវិហារធម៌ដោយទសពិតរាជធម៌ត្រត្រង់ជួយយកចិត្តទុកដាក់ណាចំពោះអ្នកតូចតូចមែនទេញាតិញោមណាបើឯងចាប់ស៊ីដូចខ្លាមិញនេះចាប់អាចៅជ្រូកអាចៅទួតជ្រូកស៊ីអស់សំបីតែនិយាយទួតគេតែទួតគេជ្រូកជ្រូកហ្នឹងក៏គេខឹងដែរមែនទេញាតិញោមញាតិញោមហ្នឹងហើយអញ្ចឹងទទួលបានជោគជ័យហើយតច្ចកៈគិតថាឈ្នះហើយជ្រូកត្រោះត្រោះទាំងអស់ប្រាប់ថាមិនទាន់ឈ្នះទេនៅមានម្នាក់ទៀតដែលជាដៃគូរបស់ខ្លាហ្នឹងគឺជាដិលតច្ចកៈសួរថាស្គាល់កន្លែងទេថាស្គាល់បើស្គាល់លើកកម្លាំងទៅរត់ទៅរត់ជាដិលហ្នឹងហ្មងណាញោមជាដិលរកកន្លែងរត់មិនរួចទេត្រូវជ្រូកសម្លាប់បានទៀតឃើញទេញាតិញោមចឹងសមរភូមិមួយហ្នឹងជ្រូកទទួលបានជ័យជំនះមែនទេញាតិញោមណាចាប់ពីពេលនោះតទៅចៅជ្រូកចទួតចលុតចលាជ្រូកព្រៃទាំងអស់រស់នៅដោយសេចក្តីសុខសាន្តដោយសាមគ្គីភាពឃើញទេញាតិញោមត្រឡប់មកវិញដោយសេចក្តីសាមគ្គីស្រឡាញ់គ្នាយល់សុខទុក្ខគ្នាអ្នកភូមិផលរបងដូចគ្នាស្រឡាញ់លោកលឿនគ្នាសាមគ្គីគ្នាមានសុខរួមសុខមានទុក្ខរួមទុក្ខសេចក្តីសុខនឹងមានចំពោះយើងគ្រប់គ្នាគ្រប់ពេលមែនទេញាតិញោមណាសូមអនុមោទនាចប់ហើយរឿងជ្រូកញោមណាប៉ុណ្ណឹងចុះបើ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់គង់ខ្ពស់បំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលបានគង់ជាអធិបតីនេតិប្ររពបញ្ញកម្មនាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់គង់ខ្ពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធហេតិអនុភាវេនៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទិបតីប្រគុំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជិះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរੰមយ៉ាង។ នំទេសសាមៈទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនឹងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះបុគ្គលម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្សតាមនិស័យជ្រះថ្លារៀងៗខ្លួនវេលារាត្រីនេះជារាត្រីយប់ថ្ងៃប្រហ័ស6កើតខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងរាត្រីថ្ងៃទី17ខែមករាឆ្នាំ2013កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីសុកអ៊ីនិងលោកខុនខុតណនស្ថិតនៅក្នុងភូមិសែនភាសឃុំទ្រាស្រុកសំរោងខេត្តតាកែវចាស់ទានប្រធានផ្ដើមបុណ្យគឺមានលោកយាយសុកអូននិងលោកតាអ៊ូយធូព្រមទាំងកូនចៅលោកយាយសុកអឿនព្រមទាំងកូនចៅលោកសុកហួយហួយហួយសុកហួយនិងអ្នកស្រីកៅលៀងព្រមទាំងកូនចៅអ្នកស្រីសុកអ៊ីនិងលោកខុតណនព្រមទាំងកូនចៅទាំងអស់នេះមានសទ្ធាជ្រះថ្លាផ្ដើមប្រារព្ធធ្វើពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះដល់វិញ្ញាណក្ខន្ធរបស់លោកយាយសុកអានព្រមទាំងដួងវិញ្ញាណក្ខន្ធរបស់លោកតាសុកពតនិងលោកតាលោកយាយសើស៊ឺអំព្រមទាំងជីដូនជីតាញាតិកាទាំង7សន្តានបានលះលោកនេះទៅកាន់លោកខាងមុខយូរអង្វែងហើយក្តីថ្មីថ្មីនេះក្តីវេលារាត្រីនេះលោកម្ចាស់ដើមទានប្រធានផ្ដើមបុណ្យមានសទ្ធាជ្រះថ្លាបាននិមន្តខ្ញុំកណ្ដាអាភាពទាំងពីរព្រះអង្គដើម្បីសម្ដែងធម៌ទេសនាបច្ឆាវិសេចនីគ្រា2សម្ដែងប្រគេនបុគ្គលម្ចាស់ជូនញាតិញោមស្ដាប់ជាធម្មទានព្រោះតាមមើលទៅដល់រូបទេសឲ្យចប់តិចហើយព្រោះដូចតំណងមុខច្រើនណាស់ញោមតាមមើលយាយដូចបក់អញ្ញៃហ៎អត់អីទេញោមហ៎ក៏មុខតាមពិតទៅវាមិនដែលបានមកស៊ីមនុស្សអីច្រើនអញ្ចឹងទេថ្ងៃនេះជប់លៀងឲ្យមុខមួយថ្ងៃទៅហ៎ណាញោមក៏ហើយតាមមើលបងប្អូនច្រើនគ្នាក្មេងៗក៏ច្រើនហើយព្រះធម៌ទេសនានាវេលារាត្រីនេះគឺព្រះធម្មកតិកាចារ្យអង្គខ្ញុំកណាអាត្មាភាពព្រះអង្គលោកពនាមសង្ឃនាតោឈុនកំហោចៅអធិការវត្តស្លារោងទៀតណាញោមស្រុកសំរោងនឹងដែរតាប៉ុន្តែលោកថ្មីសុទ្ធតែមកអត់ដែលកាន់មីក្រូទេសផងតើហើយខ្ញុំកណ្ដាអាត្មាភាពក៏បានឱកាសដើម្បីលើកឡើងនៅពធទេសនាដែលតេតិនក្នុងបញ្ហាកម្មដែលម្ចាស់ទានប្រធានផ្ដើមបុណ្យបានប្រារព្ធធ្វើជូនលោកយាយសុកអានឈ្មោះនឹងឈ្មោះអ្នកធំទៀតណាតើសុកអាននឹងឧបនាយករដ្ឋមន្ត្រីញោមរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីធំហ่ะកាន់មកយាយទៅវិញណាញោមអញ្ចឹងការដែលធ្វើថ្ងៃនេះគឺមានធ្វើពិធីអភិសេកផងមានធ្វើ ពិធីបុណ្យគម្រប់100ថ្ងៃផងនិងពិធីបុណ្យកតញ្ញូកតវេទីឧទ្ទិសកុសលជូនចំពោះដល់បុព្វការីជនបានលះលោកនេះទៅកាន់លោកខាងមុខកាលដែលយើងបាននឹកឃើញនៅសេចក្តីល្អជាពិសេសគឺកើតជាសទ្ធាចិត្តជ្រះថ្លាមួយមួយមិនងាយទេញាតិញោមជាពិសេសគឺបានប្រព្រឹត្តនៅបុណ្យនៅកុសលដែលកូនចៅប្រុសស្រីជាអ្នកមានសទ្ធាជ្រះថ្លាផ្ដើមប្រពធ្វើដូចជាពិធីបុណ្យថ្ងៃហ្នឹងអញ្ចឹងបើយើងចេះតែធ្វើធ្វើទៅយើងមិនយល់ចេះតែធ្វើធ្វើទៅឲ្យតែបានឲ្យតែចប់នឹងវាទៅជាអាសាបងមិនខ្វះទេញោមអ្នកធ្វើទៅឲ្យតែបានធ្វើទៅឲ្យតែយល់តលពេលសម្រេចកិច្ចការវាអត់បានជាប្រយោជន៍អីវាទៅជាអាសាបងជាពិសេសពេលខ្លះដែលផ្ដោតថាខ្ញុំចេញលុយធ្វើរឿងអីខ្ញុំអត់បានបុណ្យខ្ញុំចេញលុយធ្វើខ្ញុំអត់ខ្វល់ចង់អ្នកណាធ្វើអីក៏ធ្វើចោះចង់អ្នកណាថាម៉េចក៏ថាចោះខ្ញុំអត់ខ្វល់ក៏អត់ខ្វល់ទៅអានតែខ្លួនឯងចេញលុយស្មានតែបានបុណ្យដោយសារចេញលុយចេញលុយអត់ថ្វាយគុំព្រះចេញលុយអត់ស្ដាប់លោកទេចេញលុយអត់ស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តចេញលុយមិនគោរពបដិបត្តិក្នុងពិធីបុណ្យនឹងដឹងតែអត់ប្រយោជន៍ហើយអស់លុយមែនអស់តែលុយតែអត់បានបុណ្យណាញោមញោមអើយលឺអត់ឆ្លើយឲ្យលឺលឺមកឲ្យមុខផ្អើលញោមតែនៅមុខស្អុយអញ្ចឹងមុខគ្មានផ្អើលទេចំណាយលុយច្រើនប៉ុន្តែអត់បានបុណ្យសូមបញ្ជាក់ប្រាប់ញោមបុណ្យគឺមិនមែនបានដោយសារមានលុយច្រើនទេតើបុណ្យក៏មិនមែនបានដោយសារយើងយកលុយទៅទិញបុណ្យដែរមិនដឹងយកលុយតាមវិធីណាយកទៅទិញបុណ្យបានទេញាតិញោមតែយកទិញកើតទេហើយបុណ្យនេះក៏មិនមែនដាក់លក់នៅតាមទីផ្សាររៀនផ្សារអីឲ្យតែឃើញគេដាក់ឲ្យដឹងតែទិញយកបុណ្យនឹងបានបុណ្យអត់ទេអ្នកខ្លះចូលកសាងកុដិមួយតែឯងចូលកសាងវិហារមួយតែឯងសាលាឆាន់មួយតែឯងប៉ុន្តែចិត្តអត់ប្រព្រឹត្តទៅក្នុងបុណ្យផងបានតែលុយអស់តែលុយប៉ុណ្ណាដោយប្របាទបាយយាសេរីធញ្ញៈនៅក្នុងបិដកលេខ17ដល់ស្ដាប់កុមារកាសបៈបានបកស្រាយនៅបញ្ហាទៅយល់ដឹងចេះយល់ដឹងប៉ុន្តែអត់ធ្វើខ្លួនឯងអាងមានលុយឲ្យឧត្តរមាណពទៅធ្វើឧត្តរមាណពនឹងចាត់ចែងអត់មានអីខ្លួនឯងទេញាតិញោមចាត់ចែងដោយសេចក្តីគោរពដោយការពេញចិត្តដោយការជ្រះថ្លាទីបំផុតឧត្តរៈបានទៅកើតតាមវតឹងប្របាទបាយាសិរីចញ្ញៈជាម្ចាស់ទ្រព្យបានទៅកើតឋានចតុមហាទៅតែឯងទៀតឲ្យស្ងាត់សូន្យញាតិញោមមើលអញ្ចឹងបានអាត្មាបញ្ជាក់ថាលុយទិញបុណ្យអត់បានទេឮទេញាតិញោមបើសិនតែលុយទិញបុណ្យបានសិលយើងលែងសុំទៅហើយទៅដល់វត្តទិញលោកយកទៅមកឲ្យដេគុណឲ្យសិលមកច្រកបាវដាក់សិលមកយកមកដល់ផ្ទះចាក់ទុកក្នុងទូរៀបសិលអាមានលុយទិញប៉ុន្តែបើមិនដឹងទិញតាមណាបានក៏ទិញអត់បានទេការស្ដាប់លោកទេសនឹងចឹងដែរមិនមែនយកលុយទៅទិញធម៌នឹងបានទេធម៌របស់ព្រះសម្មាសម្ពុទ្ធគឺជាធម៌ដ៏មានតម្លៃខ្ពង់ខ្ពស់យើងបានត្រឹមតែមកធម្មបូជាការគោរពធម៌ប៉ុណ្ណោះហើយអ្វីដែលយើងបាននោះគឺបដិបត្តិសំគួរដល់ខ្លួនដែលគួរនឹងបដិបត្តិឃើញហើយអ្វីដែលយើងបដិបត្តិឃើញហើយអ្វីដែលយើងដឹងហើយអ្វីដែលយើងឮហើយដូចអាត្មាបត់ឡានចូលមកហ្នឹងឮបងអាចារ្យគាត់ថា ការបូជានឹងមានពីរទី1អាមិសបូជា ទី2បដិបត្តិបូជាបូជាដោយអាមិសវត្ថុយើងអាចបូជាបានព្រះព្រះអង្គមិនគង់នៅទេប៉ុន្តែយើងអាចបូជាបានដោយការបូជាជាមួយនឹងព្រះសង្ឃមានបច្ច័យ4ចីវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈការបូជាជាមួយព្រះរតនត្រ័យដែលញោមញាតបានសូត្រអ៊ិមេហិទីបធុបានោះចេះសូត្រទេញោមចេះសូត្រទេចេះហ៎ចេះមែនទេលេតើសូត្រអ៊ិមេហិទីបធុបាតិសការេនោះខ្ញុំប្រកាសរណាសូមបូជានៅទៀននិងធូបទាំងឡាយនោះហ្នឹងមានការបូជាតែប៉ុណ្ណឹងហើយនៅការបូជាចំពោះព្រះរតនត្រ័យមានពុទ្ធមានពធដោយពធនឹងចឹងមួយទៀតបដិបត្តិបូជាអត់ចាំបាច់មានអីទាំងអស់អត់ចាំបាច់មានអីទាំងអស់ស្អីក៏អត់ត្រូវការតែត្រូវការបូជាដោយការបដិបត្តិដោយការគោរពដោយការទទួលយកនៅអវាទរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់យកមកដើម្បីគោរពដើម្បីបដិបត្តិដោយពាក្យមួយលោកលើកឡើងថារឿងចាស់ឬក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យគឺការប្រព្រឹត្តញោមអើយលឺអត់ចាស់ក្មេងអាស្រ័យលើវ័យតែចិត្តហើយមិនមែនទៅក្មេងទៀតទេណាញោមណាតើរឿងចិត្តហើយប៉ែតហើយអត់ក្មេងទេរៀនធម៌វិន័យនេះគឺអាស្រ័យបញ្ញាតើមានបញ្ញាបើរៀនចេះតើមានបញ្ញាមានពូជធម្មទាននឹងសំទុកតាំងពីអតីតជាតិទៅបើរៀនធម៌ចេះទៅបើស្ដាប់ធម៌ចេះប៉ុន្តែចេះចាំតិចតួចគឺធម្មតារឿងដែលអស្ចារ្យគឺការប្រព្រឹត្តឯនោះទេញាតិញោមអស្ចារ្យគឺការប្រព្រឹត្តទេណាញោមណាមិនមែនអស្ចារ្យលើអីទេអស្ចារ្យគឺទៅលើការប្រព្រឹត្តខ្លះចេះធម៌រត់មាត់ខ្វះអីអ្នកចេះធម៌មកកណោតាំងពីសកេសម្ពុទ្ធេយេសន្តាបនិធានយានីគរីមនុនសោតតាមកម្ពីលន់លើក្រឹកក្រឹកក្រែងក្រែងដូចអ្នកលេងទឹកចេះមកកណោខ្លះទៀតបើនិយាយធម៌មកព្រឹកវាស់ល្ងាចគ្មានកន្លែងណាទៅធម៌ត្រង់ណាក៏ចេះត្រង់ណាក៏ចេះរួចតែពីនិយាយធម៌ផាត់ធ្វើបង្អើយតែញោមណោះណាញោមសែនភៀសណោះពេលខ្លះចេះធម៌និយាយធម៌ចាប់ពីធម៌ជេរធ្វើបង្អើយថ្ងៃសិលទៅសមាទានសិលទៅសុំសិលចេញពីវត្តជេរទៅបង្អើយខ្វះអីអ្នកចេះធម៌មកកណោប៉ុន្តែអត់បដិបត្តិធម៌រឿងចាស់ឬក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យលើការប្រព្រឹត្តលើទេញាតិញោមតោះឥឡូវថាតាមលោកមួយឲ្យមុខផ្អើលញោមថាលឺលឺកុំថាខ្សឹបខ្សឹបលឺរឿងចាស់ឬក្មេងមើលអ្នកអត់ថានៅអត់ថាអោលោកតាញោមណាអត់ថាសូមយប់នឹងចុកពោះទៅដេកលោកលោកអើយមើលអត់ដឹងប្រឹងអត់ថាមើលរឿងចាស់ឬក្មេងអាស្រ័យលើវ័យយើងធ្លាប់និយាយដែរទៅគេមានសទ្ធាជ្រះថ្លាណាបាននាំបច្ច័យចូលពិធីបុណ្យនេះបុណ្យនោះធ្លាប់ឮលោកអាចារ្យនិយាយទេញោមញោមក្រោយអើយធ្លាប់ឮលោកអាចារ្យនិយាយទេហ្នឹងហើយមានសទ្ធាជ្រះថ្លាសទ្ធាលោកប្រៀបធៀបបីដូចជាមុខកំបិតដែលកាប់ឆ្កែមនុស្សអត់សទ្ធាមនុស្សអត់មានមុខកំបិតសម្រាប់កាប់ឆ្កែក្នុងខ្លួនយើងនេះសិតតែព្រៃតែយើងរស់នៅជាមួយព្រៃយើងអត់ដឹងទេតើសិតតែព្រៃក្នុងទីនេះសំដៅលើកិលេស។ សំបីកំណាញ់ហ្នឹងក៏តែព្រៃដែរណាញោមកិលេសសាហាវកំណាញ់ហ្នឹងកុំតែមានសទ្ធាកំបីក៏យើងអត់បានមកដែរសទ្ធាជឿកម្មផលសទ្ធាញ៉ាំងចិត្តឲ្យជ្រះថ្លាសទ្ធាមួយទៀតលឺឲ្យជឿផ្លែពីថ្ងៃទី15កន្លងទៅម្សិលមួយថ្ងៃញោមអាមានរឿងចង់ប្រាប់ញោមមួយញាតិញោមចាំស្ដាប់ខ្មែរណាញោមណាបាទរឿងនោះវាទៅជាកើតរឿងមួយធំទៅហើយសម្រាប់យើងជាពុទ្ធសាសនាហើយអាត្មាក៏បានទៅប្រជុំពីម្សិលមិញជាមួយព្រះមេគុណជាមួយនឹងសម្ដេចព្រះមហាសមេធាធិបតីនិងគណៈសង្ឃនិងព្រះអង្គទេសនាតាមវិទ្យុទាំងអស់ដែរដែលគេលើកឡើងថ្ងៃទី15នេះម៉ោង7:30នាទីពេលយប់វិទ្យុ99.5ចាំស្ដាប់ទាំងអស់គ្នាដោយលោកសាសនាយេស៊ូលើកឡើងថាអញ្ចេះអាត្មាបានថតគេថតបានសម្លេងឯស្អែកខាន់ស្អែកអាត្មាឡើងនិយាយតាមវិទ្យុហើយដោយសារសម្ដេចព្រះមហាសមេធាធិបតីផ្ដល់ឱកាសឲ្យធ្វើហើយណាញោមតែនេះអាត្មានិយាយក្រៅសិនគេនិយាយថាព្រះសិអាមេត្រីគឺជាព្រះរបស់គេមកថាឲ្យចំណាញោមគឺជាព្រះរបស់គេហើយព្រះពុទ្ធ4ព្រះអង្គកកសន្ធោកោនិកមនោព្រះកស្សបោនិងព្រះសម្មាសម្ពុទ្ធយើងសមណៈគោតមគឺជាអ្នកទៅលួចប្រខណ្ឌជ័យរបស់ព្រះសិអាមេត្រីណែសប្ងៃបែបដែលបានស្ដាប់រឿងហ្នឹងទេញោមមើលទៅគេផ្អើលអស់គេចង់បាតកម្មទៅវាយវិទ្យុនឹងចោលទៀតណាញោមអត់ដឹងទេមើលទៅតើ2ថ្ងៃហើយញោម2ថ្ងៃហើយហើយក៏គេលើកឡើងថាព្រះសិអាមេត្រីត្រូវមកមុនមកត្រាស់ដឹងមុនប៉ុន្តែដោយសារបងប្អូនព្រះអនុជ4អង្គទៅលួចព្រះឈិតតាន់រីគេប្រខណ្ឌជ័យហ្នឹងបានមកនាំគ្នាមកមុនអស់ហើយគេថាបានជាមនុស្សឥឡូវអាយុខ្លីមនុស្សឥឡូវឈឺច្រើនមនុស្សឥឡូវចេះកុហកច្រើនចេះបោកច្រើនចេះផឹកស្រាច្រើនចេះលំបាកច្រើនដោយសារតែព្រះសមណៈគោតមធ្វើចោលមុនគេញាតិញោមណែគេថាអញ្ចេះញោមធ្វើចោលទៅលួចឈើទៅលួចព្រះខណ្ឌរាជរបស់ព្រះសិអាមេត្រីមកបានមនុស្សអាយុខ្លីបានមនុស្សធ្វើចោលបានមនុស្សធ្វើអាក្រក់បានមនុស្សធ្វើវេទនាអញ្ចឹងចឹងពាក្យមួយនេះបើយើងយកមកគិតគេចង់ថាពុទ្ធហ្នឹងលោកអ្នកបង្កើតរឿងពុកអាលួយរឿងវេទនារឿងពិបាករឿងវិនិច្ឆ័យរឿងអន្តរាយហ្នឹងចឹងហើយបានអ្នកកាន់ពុទ្ធសាសនាចង់បាតកម្មណាញោមប៉ុន្តែដោយសារបានឯកភាពគ្នាហើយផ្អាកកុំឲ្យញាតិញោមធ្វើអញ្ចឹងយើងអ្នកកាន់ពុទ្ធសាសនាតើតែយើងយកមកវិភាគដោយបញ្ញាព្រះសិអាមេត្រីមិនមែនជាតួអង្គព្រះយេស៊ូវទេណាញាតិញោមសូមញោមជ្រាបឲ្យហើយសប្ថ្ងៃក៏ព្រះសិអាមេត្រីមិនមែននៅឋានមនុស្សដែរគឺព្រះអង្គនៅឋានតោសិតឯណោះបាទនៅឋានតោសិតតាំងពីព្រះអង្គនៅសាសនាពុទ្ធសមណៈគោតមគឺប្រនាមថាអចិតៈហើយចូលមកបួសស្លាប់ពីនឹងទៅតោសិតអត់ទាន់បានមួយខែផងណាបើគិតឆ្នាំរបស់ទេវតាមិនទាន់បានមួយខែផងហើយលើកឡើងសិតតែជាទាយាទជាអ្នកនាំសារឲ្យព្រះគេចេះចោះឥឡូវនេះកំពុងតែធ្វើពាក្យមួយប្តឹងទៅក្រសួងធម្មការហើយគេនឹងហៅវិទ្យុហ្នឹងនាយកវិទ្យុនិងអ្នកនិយាយហ្នឹងយកទៅហើយតែសូមកុំឲ្យញាតិញោមទាំងអស់មានអារម្មណ៍ផ្ដេសផ្ដាស់ថាពុទ្ធសាសនាត្រូវប្រើហិង្សាអត់ទេតែនេះគេថាឲ្យពុទ្ធថាព្រះអង្គធ្វើចោលញោមព្រះអង្គនឹងទៅលួចប្រខណ្ឌរាជកុំអីនោះមនុស្សអត់អាយុខ្លីទេកុំអីមនុស្សអត់ជឿធ្វើចោលទេកុំអីមនុស្សអត់នាំគ្នាធ្វើអំពើអនាចារទេដោយសារសមណៈគោតមអ្នកនាំមុខញោមយើងអ្នកកាន់ពុទ្ធសាសនាប្រទេសយើងជាសាសនារបស់រដ្ឋណាញោមក្នុងរដ្ឋធម្មនុញ្ញចែងច្បាស់ណាស់មាត្រា43ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋជាសាសនាព្រះមហាក្សត្រ។ តែដល់ថាពុទ្ធព្រះអង្គអ្នកធ្វើចោលអ្នកបង្កើតម្លឹងម្លឹងដូចពេកទេញោមម៉ែក៏ដូចពេកហើយចឹងសូមញាតិញោមធ្លាប់ស្ដាប់វិទ្យុនឹងទាំងអស់យកមកវិភាគហើយពិចារណាទាំងអស់គ្នាយើងរាប់2013គ្រិស្តសករាជព្រះសម្មាសម្ពុទ្ធរាប់2556ទៅហើយហើយនរណាកើតមុននរណាញាតិញោមមើលអាហ្នឹងក៏យើងវិភាគឲ្យច្បាស់នេះអាត្មាលើកឡើងអំពីសទ្ធាដែលតាក់តងរឿងសទ្ធាឲ្យជឿផ្លែតផ្លែតឥឡូវគេប្រើមនោគមច្រើនចង់អស់ទាញាតញោមទៅសាសនាគេនឹងច្រើនប៉ុន្តែបើសិនជាយើងអត់ដឹងទេយើងភ្លុកទឹកភ្លុកដីទៅជឿគេហ្នឹងចប់ហើយញោមអស់ហើយក្រោយក្រោយមកអស់ពុទ្ធសាសនាមែនទេញាតិញោមមែនអត់ក្រោយក្រោយមកអស់ទៅជឿអស់ចឹងហើយបានបងប្អូនអីអញ្ជើញមកច្រើនហ្នឹងស្មានលើកចំណុចហ្នឹងឲ្យស្ដាប់ផងឲ្យពិចារណាផងត្រេះរិះផងពេលខ្លះវាមិនមែនដល់ព្រមនៃបញ្ញាលឺភ្លែតជឿភ្លែតលឺភ្លាមជឿភ្លែតហើយត្រូវប្រព័ន្ធផ្សាយនឹងមកច្រើនចេះតែថាចេះតែលើកឡើងមកអញ្ចេះអញ្ចោះហើយយើងអ្នកកាន់ពុទ្ធសាសនានឹងឆាប់ជឿជាពិសេសអ្នកដែលកាន់បថើបថើហ្នឹងណាញោមណូគេថាអីហ្នឹងតាំងជឿហើយគ្នាឯងហ្នឹងនិយាយតែដើមគ្នាឯងតិចថាលោកចេះតិចថាលោកចោះនិយាយតែរឿងលោកអាក្រក់តោះគេលឺអើអញ្ចឹងហើយពុទ្ធសាសនាវេទនាអញ្ចឹងពិបាកអញ្ចឹងអាហ្នឹងមិនមែនជាប្រយោជន៍ទេឮទេញាតិញោមបែបងុយហើយមុខជួហើយបាទហើយអាត្មាលើកឡើងចំណុចប៉ុណ្ណេះអាត្មានឹងផ្សាយវិទ្យុបន្តផ្ទាល់នៅស្អែកឬខាងស្អែកនឹងឯងក្នុងបញ្ហាហ្នឹងអាត្មាចាក់សំឡេងហ្នឹងសារឡើងវិញសម្រាប់ឲ្យញាតិញោមស្ដាប់ទាំងអស់គ្នាហើយកុំបាច់ប្រើហិង្សាប្រើដោយសន្តិធម៌គឺយើងដោយមានធម៌មេត្តាយើងមិនបៀតបៀនយើងមិនថាយើងមិនអីគេទាំងអស់តែយើងលើកភាពជាក់ស្ដែងថាពុទ្ធ5ព្រះអង្គបងប្អូនគ្នាគេភូតទេញោមព្រះអង្គមានបងប្អូនឯណាមួយអង្គមួយអង្គសន្សំបារមី4អសង្ខ័យមួយសែនកាប់ណាញោមហើយយើងឃើញលើគេថារឿងព្រេងខ្មែររឿងព្រេងខ្មែររឿងការនិទានមួយស្ត្រីម្នាក់ថាត្រូវពោពោះបរិជ្ជបុត្រ5ព្រះអង្គតែឥឡូវនៅមួយអង្គទៀតមែនទេពុទ្ធមេតាបានពោពោះតែពុទ្ធមួយពុទ្ធញោមដោយនាងសិរិមហាមាយាទេវីអត់មានមកពោពោះព្រះសាមេត្រីទៀតទេណាញាតិញោមអត់ទេគឺព្រះនាងនឹងចូលនិព្វានហើយតើនឹងនាងអត់ត្រឡប់មកពោពោះសាថ្មីទេពុទ្ធមួយព្រះអង្គមួយព្រះអង្គមិនមែនព្រះអង្គបងប្អូនគ្នាត្រូវមកឲ្យមកបដោះគ្នាឲ្យមកត្រាស់ដឹងអត់ទេរាប់សែនជាតិរាប់សែនកាប់តម្រាំសំសំបារមីបានទៅជាពុទ្ធមួយព្រះអង្គអានឹងសូមញាតិញោមទាំងអស់ពិចារណាត្រង់ចំណុចនេះមកលើកឡើងក្នុងចំណុចនេះសម្រាប់ការត្រេះរិះហើយពិចារណានិងពុទ្ធសាសនារបស់យើងហើយនឹងសាសនាអ្នកដទៃនឹងយ៉ាងម៉េចដូចម្ដេចហើយជាពិសេសសូមឲ្យមានបញ្ញាដែលឈរនៅលើផែនដីប្រៀបដូចជាបញ្ញាលើកកំបិតកាប់គឺសទ្ធាកាប់ឆ្ការនៅឧបទ្រពទាំងចង្រៃទាំងឡាយមានកិលេសមានតណ្ហាជាដើមមួយទៀតសង្ខារសរណហេតុហេតុដែលនាំឲ្យកើតមួយទៀតគឺសង្ខារនឹកឃើញនៅជីវិតនឹកឃើញនៅការរស់នៅរបស់យើងកើតស្លាប់ស្លាប់កើតវិលចុះវិលឡើងក្នុងវដ្តសង្សារព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គបានសម្ដែងឲ្យរឿងកម្មផលញាតិញោមតើសត្វស្លាប់ទៅត្រូវទទួលយកនៅកម្មតាមបច្ច័យរបស់ខ្លួនឯងសត្វណាធ្វើល្អបានល្អសត្វណាធ្វើអាក្រក់បានអាក្រក់ការនឹកឃើញតែសង្ខារនឹងដូចគ្នាញោមញាតប្រុសស្រីក្មេងចាស់ទាំងអស់ការកើតនិងការស្លាប់វាតែងតែមានគ្រប់គ្នាអញ្ចឹងញោមក៏មានអាត្មាក៏មានហើយញោមនោះបែបមានច្រើនជាងលោកផងដែរណាញោមណាតើចាស់ប៉ុន្តែមិនមែនឲ្យប្រកាសតែចាស់នឹងច្រើនជាងស្លាប់ទៅច្រើនជាងក្មេងអត់ទេហើយកម្មនិងផលត្រូវទាញយកទៅរៀងរៀងខ្លួនក្នុងសេចក្តីមួយព្រះអង្គសម្ដែងក្នុងព្រះអដ្ឋកថាធម្មបទត្រង់ត ណ្ហាវៈញាតិញោមព្រះអង្គសម្ដែងប្រពលើកបិលភិក្ខុមួយព្រះអង្គចាំស្ដាប់រឿងហ្នឹងតិចទៅកបិលភិក្ខុហ្នឹងឯងញោមក្នុងសាសនាពុទ្ធពនាមកាសបៈព្រះអង្គបានបរិនិព្វានទៅមានបងប្អូនពីរនាក់ចូលទៅបួសទី1ឈ្មោះកបិលភិក្ខុទី2ឈ្មោះសោធនថេញោមស្រីគឺនាងសាធនីបានចូលបួសដែរប្អូនស្រីឈ្មោះតាបណាចូលបួសដែរតោះបួសទៅបងប្រុសសោធនថេបានបដិបត្តិធម៌បានសម្រេចព្រះអរហន្តទៅតែដោយឡែកកបិលភិក្ខុញោមបួសហើយសិក្សាគន្ធទុរៈគោរពបដិបត្តិខំប្រឹងរៀនសូត្រយូរយូរទៅចេះពុទ្ធវចនៈច្រើនចេះសំដែងធម៌ចេះពោលធម៌ចេះលើកឡើងនៅធម៌ច្រើនចឹងចាប់ផ្ដើមញាតិញោមស្គាល់ប្រសង់អីហ្នឹងស្គាល់ច្រើនតែយូរយូរទៅបានច្រើនលៀបសការៈក៏ច្រើនកើតគំនិតមួយខូចញោមមូលពុទ្ធដីកាខុសកន្លែងណាព្រះអង្គសំដែងថាព្រះអង្គអត់បានសំដែងកន្លែងណាព្រះអង្គអត់បានសំដែងថាព្រះអង្គសំដែងណែញាតិញោមហ្នឹងគេហៅមូលពុទ្ធដីកាណាញាតិញោមយល់ពុទ្ធដីកាមូលអញ្ចឹងទេអកប្បយៈព្រះអង្គសំដែងថាវត្ថុនេះជាអកប្បយៈកបលភិក្ខុថាវត្ថុនេះជាកប្បយៈយូរយូរទៅភិក្ខុសង្ឃខ្លះក៏ជាអ្នកចេះដឹងធម៌អាក៏រត់ចោលទៅភិក្ខុមួយអង្គដែលត្រូវជាបងឈ្មោះសោធនថេបានចូលមកប្រាប់កបលភិក្ខុថាមនាលប្អូនចូលប្អូននឹងឈប់ទទួលយកនៅអវាទមិនល្អនឹងទៀតទៅបោះចោលទៅមានទោសធ្ងន់ណាស់អត់ព្រមមកប្រាប់យ៉ាងម៉េចក៏អត់ព្រមញាតិញោមនៅតែប្រកាន់ថាគ្រាន់បើជានិច្ចអ្នកនិយាយអំពីកាលជាខាងក្រោយតងាប់ទៅញោមអស់អាយុទៅកបលភិក្ខុនឹងនោះទៅកើតអវជ័យមហានរកអានឹងមូលពុទ្ធដីកាព្រះអង្គឲ្យខុសណាញោមចំណែកសោតនថេបានទៅកាន់ព្រះនិព្វានដែលលោកសម្រេចជាព្រះអរហន្តមេដាចូលបួសជាភិក្ខុនីសាទនីភិក្ខុនីទៅអបាយភូមិដែរតាបណាអូនស្រីភិក្ខុនីទៅអបាយភូមិដែរខ្សែគំនិតអាក្រក់ជាមួយនឹងភិក្ខុកបលភិក្ខុនឹងលើកឡើងនៅបញ្ហាមួយយៈសោចថេកាលនោះអ្នកនេសាទត្រីញោមនៅស្ទឹងអចិរវតីក្នុងកាលដែលកបលភិក្ខុនឹងអស់អានអស់អំណាចនៃកម្មកើតឲ្យអវជ័យនរកបានមកកើតជាត្រីក្នុងស្ទឹងអចិរវតីហើយស្ទឹងហ្នឹងញាតិញោមធ្លាប់ឮរឿងនាងបដាចាដែលពកូន3កូនឆ្លងកាត់ទឹកឯងធ្លាប់ឮទេញោមញោមក្រោយហីធ្លាប់ឮទេហ្នឹងហើយស្ទឹងអចិរវតីសពថ្ងៃហ្នឹងគេចាក់ដីខ្សាច់លុបបើស្ទឹងហ្នឹងគិតពីសម័យព្រះមិនដឹងប៉ុន្មានទេញោមកណ្ដាលបែបធំណាបើសម័យឥឡូវទៅឡើងដាច់កតុយភ្នែកអីហ្នឹងស្ទឹងញោមមកទៅថ្ងៃមុនហ្នឹងទៅដល់កន្លែងស្ទឹងហ្នឹងដែរតែញោមកបលមច្ឆៈត្រីបានមកកើតជាត្រីកបលភិក្ខុបានមកកើតជាត្រីក្នុងស្ទឹងអចិរវតីហ្នឹងប៉ុន្តែរូបស្អាតខុសគេសម្បុរដូចមាសអញ្ចឹងដូចមាសប៉ុន្តែពេលហាមាត់មកស្អុយអស់មួយស្ទឹងរូបស្អាតហាមាត់មកស្អុយណោះនិយាយស្ងាប់បាទស្ងាប់ដល់កំអាខ្ញុំតិចទៀតចប់แล้วហើយហាមាត់ទៅស្អុយហ្នឹងស្អុយអស់មួយស្ទឹងទៅមកថ្ងៃមួយពួកប្រម៉ង់យៈសោជាមនុស្ស500នាក់អ្នកប្រម៉ង់អ្នកនេសាទហ្នឹងប្រាថ្នាដើម្បីទៅបងត្រីនៅស្ទឹងអចិរវតីតើទៅបងត្រីបងទៅវាឃើញជាប់អាត្រីហ្នឹងញោមថៃធំខុសគេទាញបានមកហើយគិតពិភាក្សាគ្នាហីយើងមិនអាចយកទៅលៀងយកទៅលេងយកទៅកាប់សាច់យកទៅលក់ទេមិនងាយទេបានត្រីដែលសម្បុរដែលស្អាតដូចមាសអញ្ចឹងមិនងាយទេ។ ទៅបានកើតគំនិតទៅយើងយកទៅថ្វាយបរិជាទៅអញ្ចឹងគេលោកបរិជាសពបរិជាហារតិប្រទានទ្រព្យសម្បត្តិមកយើងខ្លះយកត្រីហ្នឹងយកទៅថ្វាយបរិជាប្របាទប្រសេនតិកោសលទៅញោមព្រះរាជាឃើញត្រីនឹងភ្លាមកើតគំនិតមើលគិតថាត្រីនេះចម្លែកអស្ចារ្យខុសពីត្រីនានាដែលមានសម្បុរដូចមាសចឹងបើអ្នកធម្មតាមិនអាចដឹងរឿងនឹងទេវាចេញព្រះសម្មាសម្ពុទ្ធគ្មានអ្នកណាដឹងរឿងនេះទេមានតែព្រះអង្គទេដែលដឹងរឿងនេះនាំត្រីនឹងចូលទៅកាន់វត្តចេតពុនព្រះអង្គគង់នៅវត្តចេតពុនហ្នឹងទៅនាំត្រីទៅដល់កន្លែងនោះថ្វាយព្រះអង្គបពិតព្រះអង្គដល់ចម្រើនពួកប្រម៉ង500នាក់បានបងត្រីនឹងបានត្រីនេះឲ្យខ្ញុំព្រះអង្គមិនដឹងថាតើត្រីនឹងហេតុអីក៏សម្បុរវាដូចជាមាសត្រីនឹងហេតុអីក៏សម្បុរវាក៏ស្អាតខុសគេអញ្ចឹងព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាថ្វាយពពមហារីត្រីនេះគឺមានជាប់ដោយកម្មអំពីអតីតមហារីចាំស្ដាប់តថាគតនឹងឲ្យត្រីនេះនិយាយជាមួយតថាគតញោមញោមហ៎ស្ដាប់ត្រីនិយាយញោមណាតើពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសួរមនាលកបលមច្ឆាអ្នកឯងកាលពីមុនក្រែងបានបួសក្នុងសាសនាពុទ្ធសមណគោតមឬត្រីនឹងឆ្លើយតបព្រះអង្គអ្នក500នាក់នៅកន្លែងហ្នឹងព្រះអង្គអាមាត្យអីមកជុំគ្នាហ្នឹងហាមាត់ប្រាប់ព្រះអង្គថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គធ្លាប់បួសមែនបញ្ហាមាត់ពេលហ្នឹងគឺខ្ទប់ច្រមុះអស់វាស្អុយពេកណាញោមត្រីហាមាត់វាស្អុយមាត់ត្រីពេញមកវត្តជាតិពុនកណ្ដាស្អុយទៅបានព្រះអង្គសួរចុះបងប្រុសរបស់អ្នកឯងឈ្មោះសោធនថេនោះឥឡូវទៅកើតឯណាបបិទ្ធព្រះអង្គបងប្រុសរបស់ខ្ញុំព្រះអង្គលោកទៅនិព្វានហើយហើយចុះមេដារបស់អ្នកឯងនាងសាធនីនោះដែលបួសជាមួយអ្នកឯងនោះទៅណាឥឡូវទៅកើតនៅនរកហើយហើយចុះប្អូនស្រីនាងតាបណានោះទៅកើតឯណាឥឡូវទៅកើតនរកដែរព្រះអង្គហើយចុះកបលមច្ឆៈឯងកាលពីមុនធ្វើកម្មអីខ្លះបានមកកើតកន្លែងហ្នឹងនឹងត្រីនឹងនិយាយប្រាប់ណាញោមអ្នកស្ដាប់នោះហ្នឹងដូចញោមឥឡូវស្ដាប់ចឹងដែរបបិទ្ធព្រះអង្គកម្មដែលខ្ញុំព្រះអង្គបានធ្វើគឺអ្វីដែលមានរូបល្អរូបស្អាតដោយសារខ្ញុំព្រះអង្គបានសាងពភ្នោះបានបួសបានរូបនឹងវាស្អាតរូបនឹងវាល្អអ្វីដែលមាត់ស្អុយនឹងដោយសារតែមូលបង្កាច់ពុទ្ធដីការបស់ព្រះទៅបានមាត់នឹងវាធំក្លិនស្អុយហាទៅវាស្អុយលើទេញាតិញោមចឹងត្រឹងជេតិចទៅមាត់ស្អុយអស់ទៅតើមូលបង្កាច់ពុទ្ធដីកាព្រះហ្នឹងមាត់ស្អុយហ៎ញោមតើមាត់ស្អុយហើយមិនបានជាទីជ្រះថ្លាមិនបានជាទីពេញចិត្តសម្រាប់នៃអ្នកដទៃស្ដាប់ផងព្រះអង្គទ្រង់ត្រាស់ថាមនាលកបលមច្ឆៈអ្នកឯងនឹងបានប្រព្រឹត្តកម្មច្រើនណាស់នៅជាសង្ឃហើយអ្នកឯងមិនព្រមទទួលត្រត្រង់នៅធម៌វិន័យបែរជាអ្នកឯងនឹងមូលបង្កាច់ពុទ្ធដីការបស់ព្រះកស្សបៈរហូតដល់សាសនានោះរលាយដោយសារតែអ្នកឯងចឹងកម្មទាំងអស់នេះអ្នកឯងមិនទាន់រួចទេតូចចិត្តខ្លួនឯងណាញោមតូចចិត្តខ្លួនឯងអាត្រីហ្នឹងមកបោកក្បាលនឹងក្បែរថ្មហ្នឹងងាប់ទៅងាប់ពេលហ្នឹងទៅនរកម្ដងទៀតអត់បានធ្វើបុណ្យឲ្យសោះជួបព្រះស្ដាយញាតិញោមសេចក្តីហ្នឹងខ្មែរចង់លើកសម្រាប់ញាតិញោមថាសង្ខារយើងដែលកើតឡើងមកហើយត្រូវប្រព្រឹត្តទៅត្រូវការកើតនិងត្រូវការស្លាប់ប្រត់ទៅប្រត់មកវិលទៅវិលមកចឹងបានកើតមកជាតិហើយកុំឲ្យខាតណាញោមណាគេទៅបន់បានឯងទៅមិនបានគេទៅសុំសិលបានឯងទៅសុំសិលមិនបានគេទៅធ្វើទានបានឯងក៏ធ្វើមិនបានចឹងកុំឲ្យខាតដោយកបលមច្ឆៈ គេទៅនិព្វានអស់ឯងណាទៅនរកទៅអវជ័យគេទៅឋានសួគ៌អស់ឯងណាទៅអវជ័យនរកញញោមចង់ទៅដែរតើក្នុងហេតុទី3គុណោបការៈសរណៈហេតុហេតុទី3គឺនឹកឃើញនៅគុណដោយសារលោកយាយសុកអាននឹងគឺជាអ្នកមានគុណសម្រាប់ម្ចាស់ទានប្រធានបុណ្យកូនចៅទើបបានគេប្រពធ្វើពិធីបុណ្យគម្រប់100ថ្ងៃអភិសេកជូនចំពោះដល់លោកយាយជូនចំពោះដល់លោកឪពុកជូនចំពោះដល់អ្នកម្ដាយបើអត់មានគុណធ្វើកើតទេញាតិញោមធ្វើកើតអត់អត់ទេចឹងអាត្មាក៏បញ្ជាក់ក្នុងន័យប៉ុណ្ណឹងបើអត់មានគុណរបស់លោកឪពុកអត់មានគុណរបស់លោកម្ដាយក៏អត់កើតនៅបុណ្យកុសលនឹងកើតដែរហេតុដែលនាំមកកើតបុណ្យគឺទី1ដោយសារសទ្ធាទី2ដោយសារសង្ខារហើយនិងទី3គឺដោយសារនឹកឃើញនៅគុណរបស់លោកឪពុកអ្នកម្ដាយសូមអនុមោទនាចាត់ទុកតិចណាសូមអនុមោទនាការសម្ដែងធម៌សំកាលវេលាចប់ប៉ុណ្ណេះក៏មុននឹងចប់ធម៌សូមអធ្យាស្រ័យអំពីបតីទឹកចិត្តកូនចាស់ញោមញាតទាំងអស់ក្រែងលោកការសម្ដែងមានចំណុចលើសលួសខ្វះខាតមិនសមរម្យក្នុងចំណុចណាសូមកូនចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់អភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងហើយមុននឹងចប់ធម៌សូមប្រគេនបុណ្យម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់សូមបានបុណ្យបានកុសលសូមបានបញ្ញារួចចាក់ទុកគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនា។